nghiệp xúa ពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Redmi Note 10 Pro មួយគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហាជាប់កោដដៃហើយសម្រាប់បញ្ហាដោះកោដដៃរបស់យើងគឺយើងប្រើប្រាស់ដៃសម្រាប់ដោះពុកម៉ែបងប្អូនគឺយើងអត់ប្រើប្រាស់ឧបករណ៍ជំនួយដូចជា tool អីផ្សេងសម្រាប់ដោះទេណាគឺយើងធ្វើដោយដៃទាំងអស់ឥឡូវយើងធ្វើការបិទម៉ាស៊ីនហ្នឹងពុកម៉ែបងប្អូនគឺយើងបិទម៉ាស៊ីនដោយចុចវ៉ូលីនខាងក្រោមនិង volume power អញ្ចឹងពុកម៉ែបងប្អូនគឺយើងចុចមកសន្ទុះអញ្ចឹងមកវាចេញពាក្យ fast boot នេះពុកម៉ែបងប្អូនពេលដែលវាចេញ fast boot ហើយគឺយើងចុចវ៉ូលីនខាងលើហើយនឹង power ម្ដងណាពេលដែលយើងចុចអញ្ចឹងហើយគឺរងចាំមកសន្ទុះវានឹងចេញ logo មីពុកម៉ែបងប្អូនណាដូចនៅក្នុងវីដេអូដែលពុកម៉ែបងប្អូនឃើញអញ្ចឹងនេះហើយយើងប្រឡែងវ៉ូលីន power ដោយទុកតែវ៉ូលីនខាងលើនេះបន្តមកគឺវាចាញ់ចេះពុកម៉ែបងប្អូនវាងាយស្រួលទេវាអត់បញ្ហាអីទេយើងធ្វើខុសយើងអាចធ្វើម្ដងទៀតបានពុកម៉ែបងបន្តមកគឺយើង select វ៉ូលីនយកអាខាងក្រោមនេះកន្លែងហ្នឹង power select បន្តមកគឺយើងយក confirm ណាពេលនេះគឺទូរស័ព្ទនេះកំពុងតែធ្វើការ format កូដដៃឯងពុកម៉ែបងណាគឺវា format ហើយយើងចុច reboot មកណានេះអញ្ចឹងសម្រាប់ការ remove កូដដៃរបស់ Redmi Note 10 Pro នេះគឺមានតែប៉ុណ្ណឹងទេហ្នឹងហើយពុកម៉ែបងប្អូនបន្ទាប់ពី remove កូដដៃហើយមិនតាន់រួចខ្លួនទេពុកម៉ែបងប្អូននៅ Google account ម្ដងទៀតហើយសម្រាប់ការដោះ Google account របស់យើងគឺធ្វើដោយដៃដដែលទេគឺយើងអត់ប្រើ tool ជំនួយទេតោះឥឡូវយើងទៅធ្វើទាំងអស់គ្នាដំបូងពុកម៉ែបងប្អូនចុច volume ខាងគៀនឲ្យជាប់ណា volume 2ហ្នឹងចុចឲ្យជាប់មកវា load បែបនេះពុកម៉ែបងប្អូនពេលដែល load បានមកពុកម៉ែបងប្អូនគោះ Alt បច្រាស់ហើយយកកន្លែងនេះ Open Google Assistant វាចេញយ៉ាងមកយើងចុចលើអា keyboard ហ្នឹងហើយយើងចុច volume ខាងគៀនដើម្បីផ្ដាច់ mode វាដើម្បីងាយស្រួលចុចណាបន្តមកពុកម៉ែបងប្អូនវាយ YouTube ក៏បានវាយ setting ក៏បានវាយអីក៏បានដែរវាយចោលកន្លែងហ្នឹងដែរបើខ្ញុំវាយ setting ចោលយ៉ាងចោះណាពុកម៉ែបងប្អូននេះបន្តមកគឺយើងអោសរមើពាក្យខាងគៀនហ្នឹងអូអានេះវាយអត់តាន់ត្រូវម៉ែបងវាយម្ដងទៀតណាវាយ setting ហើយបន្តមកគឺយើងយកលើនេះគឺយើងយកលើហ្នឹងបានយើងអោសនេះពុកម៉ែបងប្អូននេះ show all app ណាពុកម៉ែបងប្អូនចុចលើកន្លែងហ្នឹងមកចុចលើកន្លែងហ្នឹងហើយពុកម៉ែបងប្អូនអោសចុះមកក្រោមមកពុកម៉ែបងប្អូនយកពាក្យថា setting បន្តមកពុកម៉ែបងប្អូន open setting អញ្ចឹងមកគឺវាចេញត្រង់ត្រេតបែបនេះហើយពុកម៉ែបងប្អូនគឺវាងាយស្រួលដែរតែបើសិនជាពុកម៉ែបងប្អូនអត់ដឹងផ្លូវសម្រាប់ចូលទេគឺវាពិបាកដែរណាហ្នឹងហើយយើងចូលទៅតាមហ្នឹងមកម៉ែបងនេះគឺមានពាក្យហ្នឹងគឺយើងចូលទៅហ្នឹងយើងចុចទៅតាមហ្នឹងមកគឺវាងាយស្រួលទេគឺអត់ពិបាកទេបន្តមកយើងធ្វើការរងចាំតិចសិនយើង continue ទៀតទៅណាយើងវាយរកពាក្យវាយរកដល់អ្វីដែលដូចនៅក្នុងវីដេអូហ្នឹងមកគឺបានគឺងាយស្រួលទេសម្រាប់ពុកម៉ែបងប្អូនមើលអត់តាន់អាច stop វីដេអូមើលម្ដងទៀតបាននេះពុកម៉ែបងប្អូនចុចតែ continue ចុចយ៉ាងមកខុសធ្វើម្ដងទៀតបានណាត្រង់ហ្នឹងអត់បញ្ហាណាចុចមកពុកម៉ែបងចុចតាមហ្នឹងមក start ក៏បាន skip ក៏បានអត់អី set new ក៏បានចាំតិចសិនឲ្យវាដើរឲ្យស្រួលកន្លែងហ្នឹងនេះពុកម៉ែបងប្អូនអញ្ចឹងការដោះកូដដៃនិងការដោះ Google account របស់យើងគឺយើងធ្វើដោយដៃទាំងអស់គឺអត់មានឧបករណ៍ជំនួយដូចជា tool ឬក៏ computer ជំនួយសម្រាប់ដោះទេពុកម៉ែបងប្អូនហ្នឹងហើយនេះឥឡូវ version វាពុកម៉ែបងប្អូនដែលយើងបានសម្រេចបានដោះបានហ្នឹងគឺ version ហ្នឹងគឺ version 13ពុកម៉ែបងប្អូនអូ12ណាពុកម៉ែបងប្អូន version 12ហ្នឹងហើយពុកម៉ែបងប្អូននៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយកុំភ្លេចជួយ subscribe channel មួយផង follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា